ចិនកំពុងឈ្នះសង្គ្រាមបច្ចេកវិទ្យាក្រុមហ៊ុនផលិតបន្ទះឈីបសំឡើងតម្លៃជាង443,000 លានដុល្លារខណៈធនាគាររដ្ឋរកបានផលចំណេញយ៉ាងច្រើនថ្ងៃទី29 កក្កដា2025ប្រទេសចិនកំពុងបង្ហាញថាការវិនិយោគលើបច្ចេកវិទ្យាអាចក្លាយជាកម្លាំងសំខាន់សម្រាប់អនាគតសេដ្ឋកិច្ចក្រុមហ៊ុនផលិតបន្ទះឈីប Changsheng Memory Technologies SMT បានក្លាយជាក្រុមហ៊ុនចុះបញ្ជីដ៏មានតម្លៃបំផុតមួយនៅចិនដោយមានតម្លៃទីផ្សារលើស 3.14 លានយួនប្រហែល443,000 លានដុល្លារអាមេរិកការកើនឡើងនេះមិនត្រឹមតែជាជោគជ័យរបស់ក្រុមហ៊ុនប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចផ្ដល់ផលចំណេញដ៏ធំដល់ធនាគាររដ្ឋដែលបានវិនិយោគតាំងពីដំបូងSMT គឺជាក្រុមហ៊ុនផលិតបន្ទះឈីប DRAM ធំជាងគេរបស់ចិនដែលប្រកួតប្រជែងដោយផ្ទាល់ជាមួយក្រុមហ៊ុនធំដូចជា Samsung Electronics, Skynex និង Micron Technology ធនាគាររដ្ឋធំរបស់ចិនរួមមាន SCB, Abis, Bank of China និង Bank of Communications បានចូលវិនិយោគតាមរយៈក្រុមហ៊ុនវិនិយោគរបស់ខ្លួនតាំងពីពេល SMT នៅមិនទាន់រកប្រាក់ចំណេញបច្ចុប្បន្នភាគហ៊ុនរបស់ SMT បានកើនពី 8.515 យួនក្នុងពេល IPO ដល់ប្រហែល47 យួនក្នុងមួយហ៊ុនដែលធ្វើឲ្យតម្លៃក្រុមហ៊ុនកើនឡើងយ៉ាងខ្លាំងព័ត៌មាននេះបង្ហាញថាការវិនិយោគរយៈពេលវែងលើបច្ចេកវិទ្យាអាចបង្កើតផលចំណេញយ៉ាងច្រើនអ្នកវិភាគបានប្រមាណថាប្រសិនបើតម្លៃទីផ្សាររបស់ XM រក្សាកម្រិតបច្ចុប្បន្នធនាគារ CB អាចទទួលបានផលចំណេញលើក្រដាសប្រហែល41,000 លានយួនខណៈធនាគារផ្សេងក៏អាចទទួលបានផលចំណេញយ៉ាងច្រើនផងដែរនេះក៏បង្ហាញពីយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលចិនក្នុងការរួមបញ្ចូលការផ្ដល់ឥន្ទាននិងការវិនិយោគភាគហ៊ុនដើម្បីគាំទ្រក្រុមហ៊ុនបច្ចេកវិទ្យាក្នុងស្រុកនិងកាត់បន្ថយការពឹងផ្អែកលើបច្ចេកវិទ្យាបរទេសភស្តុតាងSMT មានតម្លៃទីផ្សារលើស 3.14 លានយួន CSB កាន់កាប់ភាគហ៊ុនប្រហែល 1.521 ខណៈ Bank of China កាន់កាប់ 0.38 អ្នកវិភាគព្យាករណ៍ថា CSB អាចទទួលបានផលចំណេញប្រហែល 41,000 លានយួនពីការវិនិយោគនេះនៅឆ្នាំ2025ស្ថាប័នវិនិយោគរបស់ធនាគាររដ្ឋ X បានបដិញ្ញាវិនិយោគជិត 100,000 លានយួនក្នុងវិស័យបច្ចេកវិទ្យាចិនកំពុងពង្រឹងការវិនិយោគលើវិស័យបន្ទះឈីបនិងបញ្ញាសិប្បនិម្មិត AI ដើម្បីសម្រេចគោលដៅភាពឯករាជ្យផ្នែកបច្ចេកវិទ្យាការកើនឡើងរបស់ XM បង្ហាញថាបច្ចេកវិទ្យាកំពុងក្លាយជាម៉ាស៊ីនជំរុញសេដ្ឋកិច្ចថ្មីរបស់ចិនសម្រាប់អ្នកតាមដានសេដ្ឋកិច្ចការវិនិយោគឬវិស័យបច្ចេកវិទ្យានេះជាព័ត៌មានដែលគួរតាមដានព្រោះវាអាចបង្ហាញពីទិសដៅថ្មីនៃការប្រកួតប្រជែងបច្ចេកវិទ្យាពិភពលោកនិងឱកាសវិនិយោគនៅពេលអនាគតការបរិច្ឆេទ29 កក្កដា2025ប្រភពព័ត៌មាន South China Morning Post SCMP សំណាក់ DV អង្គរវេលាខេត្តសៀមរាបសូមស្វាគមន៍បន្ទប់ម៉ាស៊ីនត្រជាក់ទឹកក្តៅទឹកត្រជាក់ស្អាតសុវត្ថិភាពផាសុកភាពតម្លៃសមរម្យមានកន្លែងចតឡានម៉ូតូនៅជិតព្រះអង្គជិតព្រះអង្គចោមទួនព្រះរាជដំណាក់ផ្សារទំនើបសារមន្ទីរជាតិជាប់ផ្លូវទៅអង្គរវត្តសូមអរគុណ DV Auto សៀមរាបជួសជុលរថយន្តគ្រប់ប្រភេទមានជួសជុលម៉ាស៊ីនបដូរម៉ាស៊ីនត្រជាក់គ្រឿងក្រោមប្រព័ន្ធភ្លើងតោនបាញ់ថ្នាំបដូរប្រេងម៉ាស៊ីនបដូរគ្រឿងបន្លាស់នៅខាងជើងព្រះអង្គជ័យព្រះអង្គចោម500ម៉ែត្រផ្លូវទៅអង្គរវត្ត